ដល់ទៅដល់ហ្នឹងណាទៅតាំងមកណាលោកយាយពោះតាំងអីបបិលណាស់ទៅណោះខាងណាមកកាប់ទៅហូមស៊ីហូមផងណាទៅផងទៅទៅហេអីទៅទៅបបិលឡូកាប់តំគួលងាគុនទៅធ្វើបនស្ទឹងណាបូនអបណ្ណៃអាចស្ទឹងបានមិននេះគុនក្រាមិនអងអឺជលុកមានលុកមិនអងតអងនេះអងមាន4បាសក4ណែកម្មអូល្បាត់ពេលនេះ4មាន4អងនេះអស់8អងនេះអានេះដាក់មកទល់អានេះដើមនេះអានេះទៅដើមក្រួងនោះទៅដើមនោះទីនំលក好的滚ដាក់បដោចទេបើចောက်បានច្រើនអត់ត្រូវដល់មកនោះគាត់ចាំអោបើ
អាក្លែងអាក្លែងអាក្លែងត្នេះបងលោកគ្រូធ្វើកាច់សំបុកអូលោកគ្រូបានសឹងពីអាចីបានទៅអត់ទៅមកត្រូវលីងនោះឈើដល់ទៅយូមកដល់លោកគ្រូវិញនេះអត់យូមកដាក់តែជៀនเดี๋ยวจะเจี๊ยบพบจะเจี๊ยบกูทางกบเจี๊ยบเธอกลับไปค่ะกบจักกระปืนทางกบไปยังไม่ยังมาก็ห้อยมาห้อยละห้อยก็ห้อยก็หยุดน่าสมนี่จำเคยนี่อ่ะกันไม่เพิ่มบอบอกมาได้ในที่ดินได้ในที่ใช่ๆๆ